គណបកប្រជាជនកម្ពុជាដែលកាន់អំណាចនៅក្នុងរាជរដ្ឋាភិបាលត្រៀមរៀបចំជីកប្រេះដ៏ធំមួយភ្ជាប់ពីតំបន់មាត់សមុទ្រចូលមកក្នុងភូមិសាស្ត្រខេត្តកណ្ដាលដែលមានដៃទន្លេមេគង្គប្រេះជីកដ៏ធំនោះនឹងមានប្រវែង168គីឡូម៉ែត្រភ្ជាប់ភូមិសាស្ត្រខេត្តកណ្ដាលនៃខ្សែដង្ហើមសេដ្ឋកិច្ចជាតិដែលនឹងអាចមានខ្សែផ្លូវទឹកធ្វើដំណើរចេញចូលទៅកាន់មាត់សមុទ្រនៅក្នុងខេត្តកែបគម្រោងសិក្សាជីកប្រេះប្រឡាយលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រនេះត្រូវបានឯកភាពយល់ព្រមដោយប្រមុខរាជរដ្ឋាភិបាលនៃគណបក្សប្រជាជនកម្ពុជាហើយដែលគម្រោងនេះនឹងក្លាយជាគម្រោងលើកដំបូងបំផុតនៅក្នុងប្រវត្តិសាស្ត្រខ្មែរកម្ពុជាទើបតែនៅក្នុងសម័យដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននេះទេការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទាំងផ្លូវគោកផ្លូវអាកាសនិងផ្លូវទឹកមានភាពប្រទាក់ក្រឡាគ្នាដែលគេអាចធ្វើដំណើរចេញចូលគ្រប់ច្រកល្ហកទូទាំងប្រទេសបានយ៉ាងស្រួលក្នុងសម័យអតីតកាលដែលប្រទេសស្ថិតក្នុងកលយុគនៃសង្គ្រាមកម្ពុជាមិនអាចកសាងប្រទេសឲ្យអភិវឌ្ឍបានឡើយហេដ្ឋារចនាសម្ព័ន្ធសេសសល់ពីអតីតសម័យសង្គមរាស្ត្រនិយមត្រូវបានបំផ្លិចបំផ្លាញដោយសង្គ្រាមផ្លូវថ្នល់ត្រូវបានគេជីកកាត់ផ្ដាច់ឬដាក់គ្រាប់បំផ្ទុះស្ពានត្រូវបានគេដាក់គ្រាប់មីនកាត់ផ្ដាច់បំផ្លាញនិងកម្ពុជាមិនអាចមានសមត្ថផលគង់វង្សបានឡើយដោយសារតែសង្គ្រាមបានឆាបឆេះរយៈពេលជិត30ឆ្នាំបើគ្មាននយោបាយឈ្នះឈ្នះដាក់ចេញដោយសម្ដេចតេជោហ៊ុនសែនបង្ក្រាបក្រុមចលនាឧទាមខ្មែរក្រហមបានរលត់ទាំងស្រុងនាចុងឆ្នាំ1998នឹងបាននាំសន្តិភាពពិតប្រាកដមកឲ្យកម្ពុជានោះទេម្ល៉េះប្រទេសជាតិក៏គ្មានឱកាសកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវជាតិសាជាថ្មីបានឡើយគម្រោងជីកប្រេះដ៏ធំប្រវែង168គីឡូម៉ែត្រនឹងតភ្ជាប់ទន្លេបាសាក់និងប្រេះអំបិលខេត្តកណ្ដាលរហូតមាត់សមុទ្រខេត្តកែបដែលគេនឹងត្រៀមធ្វើផែនយុទ្ធសាស្ត្រយ៉ាងហោច3សំខាន់នៅក្នុងស្រុកស្អាងខេត្តកណ្ដាលនៅក្នុងខេត្តតាកែវនិងនៅក្នុងខេត្តកែបនឹងគម្រោងបន្តមកទៀតនឹងបន្តភ្ជាប់មកកំពង់ផែខេត្តព្រះសីហនុនិងផែខេត្តកំពតចក្ខុវិស័យនៃការធ្វើប្រជិះដ៏ធំនេះបើគ្មានការតម្រង់ទិសដោយគណបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននោះទេគម្រោងបើកផ្លូវច្រកទឹកសមុទ្រលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រនេះនឹងមិនអាចសម្រេចបានឡើយកម្ពុជានៅក្នុងសម័យដឹកនាំនិងកសាងប្រទេសនៃសម័យតេជោសែនការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវគឺជាកត្តាសំខាន់នៅក្នុងការនាំប្រទេសអភិវឌ្ឍមិនមានឆ្នាំណាមួយដែលរាជរដ្ឋាភិបាលមិនបានធ្វើកិច្ចការទាំងឡាយនេះទេបើទោះបីជាប្រទេសស្ថិតក្នុងការគំរាមកំហែងដោយជំងឺរាតត្បាតកូវីដ-19 យ៉ាងណាក៏ដោយឧទាហរណ៍ជាក់ស្ដែងគឺការកសាងផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុប្រវែងជាង190គីឡូម៉ែត្រផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុតម្លៃ 2,000 លានដុល្លារនឹងត្រូវដាក់សម្ពោធឲ្យប្រើប្រាស់នៅក្នុងខែកញ្ញាឆ្នាំ2022ខាងមុខនេះហើយដែលផ្លូវល្បឿនលឿននេះគឺជាផ្លូវទំនើបបំផុតទើបនឹងមានការកសាងក្នុងសម័យដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនបើគ្មានប្រមុខដឹកនាំគណបកប្រជាជនកម្ពុជាសម្ដេចតេជោហ៊ុនសែនក្នុងការកាត់ចង្កូតប្រទេសនោះទេផ្លូវដ៏ទំនើបនេះក៏នឹងមិនអាចមាននិងមិនអាចធ្វើការសម្ពោធបាននៅក្នុងឆ្នាំ2022នេះឡើយកម្ពុជាទើបតែនៅក្នុងចំនួនដឹកនាំសម្ដេចតេជោហ៊ុនសែននេះទេបានចាប់ផ្ដើមឈានចូលទៅក្នុងសម័យរុងរឿងមួយដែលកម្ពុជាមិនធ្លាប់មានឡើយកាលពីអតីតកាលដូច្នេះហើយពលរដ្ឋត្រូវចងចាំថាសម្ដេចតេជោហ៊ុនសែនគឺជាវីរៈបុរសរបស់ខ្មែរម្នាក់ក្នុងការធ្វើឲ្យប្រទេសរុងរឿងសារឡើងវិញបន្ទាប់ពីសម័យអរិយធម៌អង្គរដ៏ល្បីល្បាញសម្ដេចហ៊ុនសែនឆ្លៀងវិញទឹកដីរុងរឿងរៀបបានកូនកាងសុខសានអត់ដំសម្ដេចណាប់ល្អនៅក្នុងសង